ទេសជប៉ុនត្រូវបង្ខំចិត្តលុបចោលជើងហោះហើរនិងសេវារថភ្លើងល្បឿនលឿនមួយចំនួនខណៈព្យុះទីហ្វុងសានសានកាន់តែខិតជិតមកដល់ភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាតាមសេចក្តីរាយការណ៍របស់ NAK នៅថ្ងៃពុធទី28ខែសីហានេះក្រុមហ៊ុនរថភ្លើងល្បឿនលឿនឃ្យូស៊ូស៊ីនកាន់សែនបានប្រកាសផ្អាកសេវានៅស្ថានីយ៍គូម៉ាម៉ូតូទៅដល់ស្ថានីយ៍កាហ្គោស៊ីម៉ាឈូចាប់ពីម៉ោង8យប់ថ្ងៃពុធទៅដោយឡែកនៅថ្ងៃប្រហោះក្រុមហ៊ុននេះនឹងផ្អាកសេវារថភ្លើងនៅស្ថានីយ៍ហាកាតាដល់គូម៉ាម៉ូតូនិងនៅស្ថានីយ៍ឃ្យូស៊ូទាំងមូលតែម្ដងចំណែកថ្ងៃសុក្រក្រុមហ៊ុនអាចផ្អាកឬពន្យាពេលនៅស្ថានីយ៍សានយូហើយថ្ងៃសៅរ៍នឹងផ្អាកនៅតូកៃដូស្របពេលជាមួយគ្នានោះដែរជើងហោះហើរក្នុងស្រុកចំនួន82ជើងភាគច្រើនចេញចូលអាកាសយានដ្ឋានកាហ្គោស៊ីម៉ាគឺត្រូវបានលុបចោលនៅថ្ងៃពុធជាហេតុធ្វើឲ្យប៉ះពាល់ដល់អ្នកដំណើរប្រមាណ3,300នាក់ចំពោះជើងហោះហើរអន្តរជាតិវិញជើងហោះហើរចំនួន6នៅអាកាសយានដ្ឋានអន្តរជាតិកាន់សៃនិងឈូប៊ូទំនងជានឹងលុបចោលដែរដែលអាចប៉ះពាល់ដល់អ្នកដំណើរ427នាក់រីឯក្រុមហ៊ុន All Nippon Airways និយាយថាជើងហោះហើរចំនួន80ជើងនៅអាកាសយានដ្ឋាន Miyazaki Kagoshima និងកន្លែងផ្សេងទៀតក៏នឹងត្រូវលុបចោលដែរដែលប៉ះពាល់ដល់អ្នកដំណើរប្រហែល 5,100 នាក់ចាប់ពីថ្ងៃពុធដល់ថ្ងៃសុក្រសម្រាប់កម្ពុជាវិញព្យុះទីហ្វុងសានសានគឺជាព្យុះទី10ហើយដែលជះឥទ្ធិពលមកលើព្រះរាជាណាចក្រកម្ពុជារហូតដល់ថ្ងៃទី30ខែសីហាដែលធ្វើឲ្យមានភ្លៀងធ្លាក់លាយឡំជាមួយនឹងខ្យល់កន្ត្រាក់ចាប់ពី40ទៅ50%